ពោធិ៍សាត់ដែរ ចាយើងខ្ញុំទៅទីនោះមានភាពកក់ក្ដៅណាស់ បាទ ខេត្តកណ្ដាលយើងនេះក៏កក់ក្ដៅណាស់ដែរ កក់ក្ដៅបាទខេត្តកណ្ដាល គួរចម្រើន បាទ ចា បាន កក់ក្ដៅណាស់ ចូលរួមបាទរៀបចំឲ្យមានការបណ្ណាំងកនភាពសប្បាយរីករាយបាទរួមនឹងចូលរួមឧបត្ថម្ភថវិកានិងគ្រឿងឧបភោគបរិភោគជាច្រើនទៀត ចានេះខ្ញុំចាំមើលបន្តិចសិនតើការផ្ដល់ព័ត៌មានមកឬមួយក៏មានការប្រែប្រួលយ៉ាងណានោះបើសិនជាតាមលំនាំ 142 142ចា បាទ អញ្ចឹង100 140មិនទាន់មកទេ បាទតារាស៊ីតារាអណ្ដែតសៀសែនជ័យ សែនជ័យ របស់អង្គញាអឹងសៀ អឹងសៀ បាទឥឡូវនេះកំពុងតែចាញ់បងគេអីហើយលោកញាអើយ តាអោកដែលចូលសែនជ័យបារមីកំពង់ស្បូវរបស់លោកជំទាវបណ្ឌិត បិទ ជា ជា សេ សេ រី រីបាទ មកមុខដាច់ អូខេណាស់ លោក បាទទូក អង្គញា នេះមកពីកំពង់ធំណាបាទកំពង់ធំឯ ដាច់ កស្ថាន ហើយ ល្អ ដាច់ប៉ិតតែម្ដង ដាច់ប៉ិតដាច់ប៉ិត ដាច់ បាទ តាអោកដែលចូលសែនជ័យបារមីកំពង់ស្បូវចាពេលខ្លះដល់បងប្អូនហើយចាបងប្អូនចំណុះទូកពេលខ្លះហ្នឹងគាត់ប្រមូលផ្ដុំមកវឹកខាត់បានពេលខ្លី បាទ ចាបានពេលខ្លីព្រោះថាចំណុះទូករបស់យើងដែលគាត់អ្នកលេងទូកនោះគាត់ក៏មានមុខរបរប្រកប បាទ ចាការងារអីអញ្ចឹងដែរ បាទ ប៉ុន្តែ ដល់ តែ ខែ តែចាញ់ ហ្នឹង កុំកុំរកលេសថាមានបញ្ហាអី អត់ទេទៅចាញ់ចាញ់ហើយបាទឥឡូវយើងឃើញហើយគឺទូកខ្សែទឹកខាងក្រៅបាទតាអោកដែលជួសែនជ័យបារមីកំពង់ស្បូវកំពង់ធំបាទទទួលបានជ័យជំនះហើយ ជ័យជំនះ ទៅលើតារាអណ្ដែតសៀសែនជ័យ តែជ័យខ្មែរប្រែ ថាសវណ្ណភូមិ ខ្មែរគ្រប់ភូមិរំលឹក យៈស្ថាន អី ជាតារាតា